បានអ្នកមានបញ្ហាក្លិនមក t ហើយមិនដឹងរោគដំណោះស្រ័យមែនទេវីដេអូនេះនឹងជួយលោកអ្នកបានមើលមួយចំនួនមានការធុំក្លិនមក t ហើយអ្នកខ្លះ ខំជាបាលខំដោះថ្មិញប៉ុន្តែដោះស្រាយបញ្ហានេះគឺមិនចាញ់តរតែសោះបើយើងនិយាយដល់ការធុំក្លិន மோ តភាកច្រើនគឺមនុស្សធុំក្លិនដោយសារតែមិនសម្អាតធៀងតាត់ឬមួយក៏សម្អាតដែរតែមិនចេះសម្អាតឬមួយក៏មានមូលហេតុខ្លះចេះសម្អាតដែរតែនៅតែសម្អាតមិនបានស្អាតនេះគឺជាមូលហេតុសម្ញ ប៉ុន្តែខ្ញុំចង់និយាយអំពីមូលហេតុដែលមិនសាមញ្ញដែលមនុស្សខំសំអាតហើយនៅតែធុំក្លិនភាគច្រើនខ្ញុំឃើញមនុស្សខ្លះគាត់មានហាវប៉ៅរវាងធ្មេញនិងអ ੰਜ ាងធម្មតាអ ੰਜ ាងត្រូវខំជាប់ជាមួយនឹងជើងធ្មេញ អត់មានដំណក់ជ្រាបទឹកនិងអាហារនោះទេមនុស្សខ្លះទៀតរលេះអ ੰਜ ាងថ្មញយពេកញ៉ាំស្ករច្រើនពេកធ្វើឲ្យពួកគាត់មានហាប់បៅនៅក្នុងអ ੰਜ ាងគាត់អត់មានពុកថ្មញេទេក៏ប៉ុន្តែចំណីអាហារដែលកប់ទុកនៅក្នុងហាប់បៅនោះគឺវារលួយនិងធុំក្លិនហើយសម្អាតមិនបានទោះជាខំដោះថ្មញឬក៏ចាក់ថ្មញពលមាត់ដែលប្រើសារធាតុសម្រាប់នៃរោគយ៉ាងណាក៏ដោយ មនុខ្លាសមានរិយសីធ្មិញហើយមនុខ្លាសទៀតគាត់មានពុកធ្មិញមានប្រហោងធំៗដែលគាត់ឆ្កឹះក៏មិនចេញសម្អាតយ៉ាងណាក៏មិនអស់ដូច្នេះอาหารនេះគឺវារលួយធ្វើឲ្យមានបញ្ហាធុំក្លិនមនុខ្លាសទៀតមានគៀមតលដោះអត់ផុតអ្នកខ្លាសគាត់ដោះបញ្ឆិតគឺធ្លាក់อาหารចូលទៅក្នុងនោះមនុខ្លាសទៀតរលាកបំពុងករំរាយហើយការរលាកបំពុងកនេះគឺវាមានជាប់อาหารនៅទីនោះរហូតដល់ពេលខ្លាស អាចដល់មានក្រពះគ្រោះហៅថា stone steel stone ហើយមានអ្នកខ្លះទៀតគឺมันមានបញ្ហាធុំក្លិនមកទេក៏ប៉ុន្តែមានបញ្ហាខ្យល់ដង្ហើមពីព្រោះមានរោគនៅក្នុងមកអាចរាលដាលដល់បំពុងកហើយចេញពីបំពុងករាលដាលដល់ច្រមុះត្រចៀកដូច្នេះបានជាមានដុកទ័រច្រមុះ បំពុងកនិងសេរីរៀងផ្សេងផ្សេងទាំងអស់គ្នាជំងឺមួយអាចរៀបដាលដល់មួយឈ្មោះមួយអាចរៀបដាលដល់2ទៀត ហើយក៏វាអាចរៀបដាលដល់ប្រហោងឆ្អឹងតាមរយៈធគាមឬរបស់វាឬមួយក៏តាមរយៈប្រហោងមួយនៅខាងក្រោមជ្រมาะដែលមានតាំងពីកំណើតក៏អាចរៀបដាលទៅដល់ខាងលើជ្រมาะនឹងដែរមនុស្សខ្លះទៀតគាត់អាចមានអវ័យទាំងអស់ក៏ប៉ុន្តែគាត់មានមេរោគក្នុងមកគឺវាផលិតក្លិនមេរោគដែលផលិតក្លិនគឺយើងត្រូវបៀកសម្ណាក់យកទៅធ្វើ PCR យើងមិនអាចចិញ្ចឹមមេរោគនឹងបានយើងមិនអាចមើលតាមមីក្រូទុបបាន យើងមិនអាចពិនិត្យនៅក្នុងឈាមបានប៉ុន្តែយើងត្រូវបៀកសំណាក់យកទៅធ្វើ PCR ល្អជាងនេះយ៉ាងណាមិញមេរោគខ្លះក៏ត្រូវការបៀកសំណាក់ទើបយើងអាចរកវាឃើញហើយការបៀកសំណាក់នេះផងដែរអ្នកខ្លះអាចរកឃើញនៅក្នុងមីក្រូទួរប៉ុន្តែអ្នកខ្លះទៀតទោះតែធ្វើ PCR ទើបយើងអាចរកឃើញយើងឆ្លាប់បាននិយាយគ្នាអំពីមេរោគ ஆண்ட ីមីនអាជ िल्या វិញប៉ុន្តែក៏មានមេរោគដទៃទៀតដែរមានフォーម៉ាស់មាន ਫੂ សរបាក់ រៀនមានប្រេតੋម៉ាខូលីនឹងគឺសិតតែធ្វើឲ្យធុំកលិនខ្លាំងហើយវាធ្វើឲ្យពុកថ្មិញនិងរៀបដាលដល់គូក្បាលអាចនឹងកើតអាសាមេនឹងផ្លេចផ្្លៀងច្រើនហើយមានមេរោគជាច្រើនទៀតដែលមានពូជរៀបដាលដល់សរីរាង្គថ្មិញរបស់យើងរៀបដាលដល់សួតអាចកើតបោនៅក្នុងសួតពវៀន អាចដល់បំពង់កក៏មានខ្ទុះបោចនៅក្នុងបំពង់កដែរមានពេលคล้ายធ្មេញคล้ายយើងក្រាន់តែមើលនឹងភ្នែកទៅទេយើងអត់ឃើញទេ ហើយរហូតដល់ឈៀនថតអ៊ិចសរេក៏អត់ឃើញដែរទោះតែយើងធ្វើខូប៊ីនស៊ីធី scan គឺ scan 3D ទៅយើងអាចរកឃើញហាប់ប៉ៅដែលវាលាក់ຕົកមានពេលខ្លះយើងឃើញអាមេរោគនឹងវាឈ្អឹងនៅក្នុងចន្លោះថ្មញធម្មតាចន្លោះថ្មនីមួយៗគឺឈ្អឹងវារៀងដោយកម្ពូលភ្នំស្រួយអញ្ចឹងពេលយើងធ្វើអ៊ិចសរេឬក៏ធ្វើខូប៊ីនស៊ីធី scan ទៅគឺឃើញកម្ពូលភ្នំស្រួយដែលជាឈ្អឹងគៀមលើនិងគៀមក្រោមនៅចន្លោះថ្មនីមួយៗ មួយឃើញអាស៊ីត C ឡើងដាច់អស់ហើយឃើញឆ្អឹងស្រុតចុះទៅក្រោមថ្មិញរគោករគោកហើយថ្មិញខ្លះទៀតក៏ពុកតែម្ដងក៏ប៉ុន្តែរងគឺដោយសារតែវាអត់មានឆ្អឹងតប់ហើយមេរោគនេះគឺ C5 ហើយอาហានឹង C ហើយផលិតទៅជាជាតិពុលដែលជាអាស៊ីតហើយអាស៊ីតនេះគឺកាត់ឆ្អឹងហើយហើថារយៈស៊ីថ្មិញគឺរហូតដល់ថ្មិញខ្លះនោះមានឆ្អឹងតប់រឹងតានតិញតិចទេសល់តែប៉ុន្មានគឺមានតែអ ੰਜ ាយតែបំណោះដូច្នេះ មិនបែបនេះគឺនឹងបាត់បង់ថ្មីនៅថ្ងៃក្រោយទោះបីជាពេលនេះគឺជារោគសញ្ញាបន្តិចបន្តួចក៏ប៉ុន្តែនៅពេលបន្តិចទៀតអ្នកនឹងបាត់បង់ថ្មីតាល់តែអស់ដូច្នេះនិយាយអំពីផលវិបាករបស់វាតាមធម្មតាបញ្ហាក្លិនគឺធ្វើឲ្យរលាកហាមខួរក្បាលហាមសួតហាមដៃហាមជើងហាមសន្លាក់ស្រុតឆ្អឹងខ្ចីថប់អារម្មណ៍អស់កម្លាំងលះហៃ ខើមពូប៉ះពាល់ច្រើនប៉ះពាល់ដល់ភាពស្រស់ស្រាយយើងគ្រាន់តែកឹកមើលនៅពេលដែលមានធុំក្លិនមាត់ នឹងអង្គួយក្បែរគេយើងបាត់បង់ភាពស្រស់ស្រាយកាដកដង្ហើមរបស់យើងក៏មិនហ៊ានដកដង្ហើមធំហើយយើងអាចនឹងជឿក្បាលយើងអាចនឹងថប់ដង្ហើមយើងមិនស្រឡះនៅក្នុងខ្លួនទេចោះតម្រន់ម្ចាស់ខ្លួនដែលធុំក្លិនមុតហើយជៀបចូលទៅក្នុងឈាមរាល់ថ្ងៃអ្នកខ្លះក៏លុះឈាមអ្នកខ្លះក៏ជឿក្បាលអ្នកខ្លះក៏វង្វេងអ្នកខ្លះទៀតជឿសន្លាក់ប៉ះពាល់ច្រើនណាស់អ៊ូស្ម៉ាន់ដែលធុំក្លិន មានជាតិពុលផ្លូវដង្ហើមពុលសរសៃប្រសាទហើយវាចូលទៅក្នុងឈាមគឺវាពុលប្រព័ន្ធឈាមរត់ទាំងមូលទៅដល់ខួរក្បាលហើយអ្នកខ្លះទៀតគឺគាត់រលាកបំពង់ករហូតដល់ថ្នាក់កាត់សាច់បំពង់កចោលអ្នកខ្លះទៀតប្រហោងឆ្អឹងមុខអ្នកខ្លះកាត់សាច់បំពង់កហើយដូចនេះអ្នកខ្លះទៀតគឺគាត់អត់ព្រមដកធ្មេញទេហើយបើរៀលដาลដល់ក្រពះគឺយើង ចាប់ផ្ដើមដបងនឹងគឺយើងអាចនឹងឆ្អល់ពូហើមពូហើយអ្នកខ្លះទៀតចុកចង់នឹងហើមអ្នកខ្លះទៀតក៏គ្នអ្នកខ្លះទៀតក៏រឺដងបាតហើយរាលដាលដល់ផ្លែដង្ហើមដូចជាជំងឺ Covid ដូចនេះគឺចូលទៅក្នុងមាត់ចូលទៅដល់សួតផ្លែដង្ហើមរបស់យើងចាប់ផ្ដើមមានបញ្ហាដូចនេះមានរោគនៅក្នុងមាត់គឺអាចរាលដាលបានដែរគ្រាន់តែខ្លះអត់ការដូចជំងឺ Covid ក៏ប៉ុន្តែវាធ្វើឲ្យសួតរបស់យើងបាត់បង់ភាពស្រស់ថ្លា សួតរបស់យើងគឺមានការរលាករំរាយមានការចកខោយផ្លឹកដង្ហើមសមត្ថភាពសួតដែលមានទូននីតិដល់ច្រើនអាចចកខោយມັນអាចបំពេញទូននីតិរបស់ខ្លួនបានល្អពេញលេងហើយជាទូទៅជាតិពុលដែលនៅក្នុងមាត់នេះអាចធុំក្លិនអាចជ្រាបចோទៅក្នុងអាចប៉ះពល់យ៉ាងខ្លាំងដល់តម្រងនោមទៀតតាមធម្មតានៅពេលដែលមានមេរោពួននៅក្នុងហោប៉ៅថ្មិញដែលដោះស្អាតពួននៅក្នុងគៀនថ្មិញធ្វើឲ្យថ្មិញយើងរត់អត់ជួរចូលជួរគ្នាដង្កូវស៊ីថ្មិញទាំងអាច នៅពេលយើងអាចនឹង real ដារដល់ប្រព័ន្ធជម្រុញដំរងនោមអាចនឹងបញ្ othor ចិត្តពុលចរន្តផលិតចិត្តពុលកាន់តែចរន្តទៅចរន្តទៅធ្វើឲ្យយើងមានអារម្មណ៍ថាអស់កម្លាំងលះិតលហៃមានអារម្មណ៍ជึកបាលមានអារម្មណ៍ថាគេងអត់លក់គេងអស្ងប់ប្រាជ្ញាអាប់អត់ឆ្លាតដូចមុនអត់វាងវៃដូចមុនអ្នកខ្លះទៀតក៏បះពាល់ដល់សរីរាងដែលបញ្ចេញអុកម៉ូនបញ្ចេញក្រពេញទីរ៉យអ៊ីតក្រពេញអ ட்ர ីណាល់ដែលផលិតចិត្តកតីសอล នឹងមកដែលថាព្រលឹមឡើងឲ្យមានកម្លាំងឲ្យមានប្រាជ្ញាស្មារតីរឹងប៉ឹងហើយពេលយប់ឲ្យកេញលក់ក្រៅពីនោះអាចប៉ះពលដល់អមូនភេតបរោះភេស្ត្រៃជាដើមយើងសរុបស្ក្រេមកដើម្បីការពារគឺទី1គឺខែរិសាសុខភាពមកថ្មិញទី2ទៅពិនិត្យមកថ្មិញឲ្យបានល្អញឹកញាប់ថាតើមកពីមូលហេតុអីពុកឈ្អឹងរយៈស្៊ីថ្មិញឬក៏មកពីអាស៊ីតហើយវារីដាកាពះពវិញ្ញមុនពេលដែលរឹសដងបាក់ដុំសាច់នៅក្នុងពវិញ្ញធំឬក៏រលាកลําពែ ទាំងតាមប្រមាទនៅពេលដែលយើងចំហកកក្រពះឬមួយករលាកដល់ស្លាក់ឬកឡើងតំនឹងដោះកបាពោះពីព្រោះរឿងនេះក៏តាកតើងជាមួយនឹងការហាមហាមមុខមុខធំជើងកបាលហើយជូនការទៀតមុខនឹងកមិនមែនហាមតែមុខទេគឺហាមទាំងកដែរមុខនឹងកធំក្លិនប៉ិនគ្នា នេះគឺជាសញ្ញាបញ្ជាក់ថាមានចិត្តពុលចិត្តពោះស្ទះហើយរលាកថែមទៀតដូច្នេះនេះគឺយើងប្រញាប់នៅក្នុងការឆ្លោះកញ្ចក់ហើយหาមាត់មើលតើមានអ្វីតើនៅទីនេះដែរឬក៏អត់និងប្រៀបធៀបខ្លួនឯងថាតើពីមុនធ្លាប់មានអាករៈទាំងអស់នេះឬក៏ផលរំខានទាំងអស់នេះកាត់ឡើងលើខ្លួនឯងដែរឬក៏យ៉ាងណាគ្រប់ការតម្ពៀបើសិនជាយើងតម្ពៀហើយយើងស្ទាបមើលគឺសាច់ដុំយើងធូកាដោយយើងដោយយើងលើកដំដែកតែម្ដង ហើយអ្នកខ្លះទៀតបើសិនជាគាត់ឃើញផ្ទៃមុខរបស់គាត់ក៏ប៉ុន្តែមានស្នាមជាជ្រួញគឺគាត់អាចទៅរត់ចាក់ប៊ូថកដើម្បីឲ្យស្បែកមុខតឹងវិញបែខ្លះទៀតគឺគាត់ឃើញការតំភិះរបស់គាត់គឺមានការកខពីមុនចា៎ ការទំពឿគឺធ្វើឲ្យយើងដាច់អសារធាតុចាស់ចាស់ដែលជាប់នៅមេរោគទាំងអស់ចូលទៅហើយជាប់ទៅក្នុងស្ទះនៅក្នុងមាត់ថ្មរបស់យើងហើយយើងទំពឿទៅគឺមេរោគទាំង lain ធ្លាក់ចូលទៅក្នុងក្រពះហើយជាតិអាស៊ីតនៅក្នុងក្រពះគឺចាប់ផ្ដាល់សម្រាប់មេរោគទាំងអស់នេះផងដែរដូច្នេះពុកម៉ែបងប្អូនដែលមានបញ្ហាក្រលិនមាត់ចាស់ក្រលិនខ្លួនតកតងជាមួយនឹងអាការដៃកំពុងតែជួបប្រទះនេះហើយចាបងប្អូនអាចពិគ្រោះយោបល់ជាមួយនឹងគ្រូពេទ្យជំនាញឬក៏ ផលិតផលណាស់ដែលមានស្តង់ដាសុវត្ថិភាពមានការទទួលស្គាល់ពីគិសុសដែលពាក្យពន់ហើយយើងអាចយកមកប្រើប្រាស់បើដូច្នេះបងប្អូនអាចដឹងថារោគផលិតផលណាដែលជំនួយដែលជួយការពារដែលបំបាត់បញ្ហាក្លិនមុតสําหรับនៃរោគបាក់តេរីនៅក្នុងក្លិនមុតបងប្អូនអាច ទូកាទំនាក់ទំនងឬក៏ inbox នៅក្នុង page ដែលបងប្អូនបានកំពុងតែទស្សនានាងខ្ញុំក៏ដូចជាក្រុមការងារនឹងរកដំណោះស្រាយជូនឲ្យមានការណែនាំផលិតផលជូនទៅកាន់ពុកម៉ែបងប្អូននៅក្នុងការប្រើប្រាស់ធានាគុណភាពសុវត្ថិភាពជូនទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងការប្រើប្រាស់ផងដែរឥឡូវនេះវីដេអូរបស់នាងខ្ញុំគឺត្រូវបានបញ្ចប់ទៅហើយចា៎បើសិនជាមានកំហុសខុសឆ្គងដល់ប្រការណាមួយចា៎សូមបងប្អូនទាំងអស់គ្នាខន្តីអធិស្ស្រ័យអភ័យទោសដល់ក្រុមការងារវាយយើងខ្ញុំផងដែរចា៎សូមអរគុណសូមជម្រាប you.